pro សំបានបាទ pro pro តាណាដែរ pro កោះកោះប្រូតលេងកោះឬក៏ទៅសម្រាប់លើកោះកោះទៅរៀនទៅរៀនប៉ែលប៉ែលប៉ែលទៅកាច់អាប៉ែលពីក្នុងផ្សារនេះណូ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 អានេះប្រដាប់អាដៃណែកោះអុយស្ទ័រអុយស្ទ័រអូកាទៅក្នុងផ្សារអាហ្នឹងផ្សេងបាទអាហ្នឹងផ្សេងអាបើនិយាយទៅអាហ្នឹង multi function ហ្មងអូខេអូខេប្រមាណច្រើនគុណលាក់ brother បាយបាយហើយថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងតំបន់កោះមួយដែលល្បីល្បាញនៅប្រទេសកម្ពុជាហើយជាពិសេសមានឆ្នេរជាច្រើនដែលស្អាតស្អាតហើយក្នុងចំណោមនោះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅឆ្នេរពីរកន្លែងអូខេឆ្នេរទី1គឺឆ្នេរឡុងសិតហើយមួយទៀតគឺឆ្នេរខូកូណាត់បាទហើយឆ្នេរដែលខ្ញុំឆ្លងកាត់នេះគឺឆ្នេរឡុងសិតបាទហើយប៉ុន្តែខ្ញុំអត់គេងនៅទីនេះទេដោយសារទីនេះគឺមនុស្សច្រើនអញ្ចឹងខ្ញុំអត់ចូលចិត្តរបៀបថាមនុស្សច្រើនអ៊ូអរច្រើនទេបាទចូលចិត្តលក្ខណៈ private ហើយខ្ញុំក៏សម្រេចចិត្តថាទៅឆ្នេរខូកូណាត់ទេមិនកែដល់ទីកោះផ្លៃខ្លួនបើយើងទាំងអគ្នាយើងមករត់ដងអាកោះដល់ភ្លាមមុនគេកោះត្រង់សន្លឹមហើយបងប្រុសនេះគឺគាត់ជាម្ចាស់ resort បាទនៅក្នុង resort coconut ណាអូខេឥឡូវយើងជិះឡានទៅទាំងអស់គ្នាបាទបាទឥឡូវយើងបានមកដល់ឆ្នេរ coconut ហើយបាទហើយទេសភាពគឺស្អាតស្អាតបែបម្យ៉ាងដែរបាទគាត់ថាទឹករលកអត់មានធំធំដូចឆ្នេរឡុងសិតទេហើយក៏អត់វែងយ៉ាងដែរបាទប៉ុន្តែលក្ខណៈរីឡាក់ស្ងៀមស្ងាត់គឺខ្ញុំចូលចិត្តបាទហើយមានបរទេសអីគាត់ចូលចិត្តមកនៅនេះដែរដោយសារគាត់ចូលចិត្តលក្ខណៈស្ងាត់ស្ងាត់ private ដូចខ្ញុំដែរអញ្ចឹងណាហើយសម្រាប់ថ្លៃបន្ទប់គឺធូរថ្លៃមែនតើបងប្អូនហើយបើសិនជាបងប្អូនចង់ដឹងវិតម្លៃអីអាច comment ខាងក្រោមបានហើយបើសិនជាបងប្អូនមានតង់អាចមក camping បានគាត់អត់គិតថ្លៃសេវា camping ទេបាទយប់ឡើងបងម្ចាស់រីសតហ្នឹងគឺគាត់មានកម្មវិធីបរោះគោមបាទហើយគោមហ្នឹងគឺបរោះដោយហ្វ្រីបាទអាចគិតថ្លៃឯងបាទប៉ុន្តែបានតែម្នាក់មួយបាយសូមជូនប៉ែនបាក់ដៃក្នុងពេលបាក់ដៃពេលភក្តីស្នេហ៍ស្មងទៅពេលតែតប់លោកអា 1000 years later អរុនសុស្រីអ្នកទាំងអស់គ្នាព្រឹកនេះពួកយើងធ្វើការឡើងទូកដើម្បីជិះទៅមើលផ្កាថ្មនិងមើលត្រីនៅក្រោមសមុទ្របាទ Hello បងអូនអ្នករើសម្រាប់មែនបងអូនបាទបងមកថតរបស់បងនេះគេហើយប្រាប់លេខទូរស័ព្ទផងអូនម៉ានឯងបងមានសាំងលើកកោះអូខេណាស់ទូចត្រីអឺអេម៉ាស់ហើយខំបានម៉ាន1គីឡូដែរបាទអាហ្នឹងអឺសាំងទូកថាត្រីចប់ច្រើនអូខេហើយយើងមើលថាយើង10គីឡូអូខេអឺអ្នកនរអស់គ្នាចាំខ្ញុំជួយបានតែ
ហើយប្រូទីប្រូឯងបបោះធំហីប្រូដែលកាន់តែពិសេសនោះទៀតគឺឆ្នេរមានលក្ខណៈវែងមែនទែនបាទដូចឈ្មោះយ៉ាងគឺឡុងសិតបាទហើយក្នុងដំណើរកម្សាន្តជិះទូកនេះមានអ្នកពលផងអីផងបាទសុបាយមែនទែនអើយគ្រប់រសជាតិបងបាទហើយអរគុណច្រើនសម្រាប់បងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទហើយបងប្អូនដែលអត់ទាន់ Subscribe ជួយ Subscribe មួយផងបាទអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ